ទស្សនកិច្ចជនជាទីគោរពសូមទទួលជ្រាបព័ត៌មានពាក់ព័ន្ធនឹងជំងឺកូវីដ -19 ក្នុងស្រុកជាបន្តដោយនៅរសៀលថ្ងៃទី29ខែមេសាឆ្នាំ2021กระทรวงសុខាភិបាលកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានជាផ្លូវការពីការស្លាប់មនុស្ស3នាក់បន្ថែមទៀតដោយសារតែជំងឺដកកាច់សហុខូវីដ -19 ជាមួយគ្នានេះกระทรวงសុខាភិបាលក៏សូមជួងរំលែកទុក្ខយ៉ាងក្រៀមក្រំជាទីបំផុតជាមួយនិងក្រុមគ្រួសារសពផងដែរ ក្រសួងសុខាភិបាលនៅរសៀលថ្ងៃទី29ខែមេសាឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានផ្លូវការបង្ហាញពីការស្លាប់របស់មនុស្ស3នាក់បន្ថែមទៀតដោយសារជំងឺ Covid-19 នេះបាទតាមសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Freshnews ទទួលបានអ្នកស្លាប់ដោយសារជំងឺ Covid-19 ដែលប្រកាសដោយក្រសួងសុខាភិបាលនោះរមៀនទី1មន្ទីរពេទ្យកម្ពុជាចិនប្រកាសអាម័កបាននឹងថាស្ត្រីជនជាតិខ្មែរអាយុ23ឆ្នាំឈ្មោះនៅសង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យរាជធានី ព្រំពេញបានចូលមកព្យាបាលនៅថ្ងៃទី26ខែមេសាឆ្នាំ2021វេលាម៉ោង22:55នាទីក្នុងស្ថានភាពបាត់បង់ស្មារតីពេលចូលមកដល់មន្ទីរពេទ្យក្រុមគ្រូពេទ្យបានពិនិត្យភ្លាមៗហើយបញ្ជាក់ថាអ្នកជំងឺបានស្លាប់បាត់បង់ជីវិតរួចទៅហើយមុនពេលចូលមកដល់មន្ទីរពេទ្យនៅវេលាម៉ោង22:55នាទីថ្ងៃដដែលការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យស្ត្រីជំនាញជិត្តផ្នែកគម្ពីរអាយុ23ឆ្នាំខាងលើនេះបានស្លាប់បាត់បង់ជីវិតដោយសារខូវីដ -19 មុនពេល cho mực đo mình ទី២មន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តត្បូងឃ្មុំបានបានដឹងថាស្ត្រីជនជាតិខ្មែរអាយុ46ឆ្នាំរស់នៅស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំមានอาการក្តៅខ្លួនក្អកហត់ហើយបានព្យាបាលនៅផ្ទះអស់រយៈពេល1សប្តាហ៍ប៉ុន្តែសភាពជំងឺមិនបានធូរស្បើយទើបក្រុមគ្រូពេទ្យបញ្ជូនទៅព្យាបាលបន្តនៅមន្ទីរពេទ្យព្រះបាទនរោត្តមសីហនុត្បូងឃ្មុំនៅថ្ងៃទី27ខែមេសាឆ្នាំ2021វេលាម៉ោង16:30នាទីក្នុងស្ថានភាពក្តៅខ្លួនក្អកហត់ ដងហក់ខ្លាំងពេលមកដល់មន្ទីរពេទ្យក្រុមគ្រូពេទ្យបានយកសំណាកហើយទៅបានលទ្ធផលបញ្ជាក់ថាមានវិជ្ជមានកូវីដ -19 พร้อมទាំងជួយសង្គ្រោះបន្ទាន់តាមលក្ខណៈបច្ចេកទេសរួមទាំងប្រើប្រាស់ម៉ាស៊ីនជំនួយដង្ហើមផងក៏នៅតែมันអាចជួយសង្គ្រោះអ្នកជំងឺបានគាត់ក៏បានបាត់បង់ជីវិតនៅវេលាម៉ោង21:18នាទីថ្ងៃខែឆ្នាំដដែល តាមការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យចិត្តសាស្ត្រជុនជីតខ្មែរអាយុ46ឆ្នាំខាងលើនេះបានបាត់បង់ជីវិតដោយសារតែជំងឺផ្លូវដង្ហើមស្រួចស្រាវធ្ងន់ធ្ងរនិងរលាកសួតទាំងសងខាងដោយសារไวรัสโควิด -19 ទី3មន្ទីរពេទ្យមត្តេយ្យខ្មែរសាវិតបានឲ្យដឹងថាបរិសុទ្ធជុនជីតខ្មែរអាយុ64ឆ្នាំរស់នៅសង្កាត់ផ្សារថ្មី3ខណ្ឌដូនពេញរាជធានីភ្នំពេញបានចូលសម្រាប់ពេទ្យនៅថ្ងៃទី27ខែមេសាឆ្នាំ2021ជាមួយរោគសញ្ញាក្តៅខ្លួនក្អកហត់ រួមទាំងមានប្រវត្តិជំងឺលឹសសម្ពាធឈាមនិងជំងឺទឹកនោមផ្អែមប្រចាំកាយពេលមកដល់មន្ទីរពេទ្យក្រុមគ្រូពេទ្យបានយកសំណាកហើយទៅទៅបានលទ្ធផលបញ្ជាក់ថាមានវិជ្ជមានកូវីដ -19 ដោយសារការវិវត្តរបស់ជំងឺជាតែធ្ងន់ធ្ងរឡើងធ្ងន់ធ្ងរសហភាពហតដងហក់ខ្លាំងក្រុមគ្រូពេទ្យបានជួយសង្គ្រោះតាមលក្ខណៈបច្ចេកទេសគ្រប់មជ្ឈបាយរួមទាំងការប្រើប្រាស់ម៉ាស៊ីនជំនួយដង្ហើមផងក៏នៅតែមិនអាចជួយសង្គ្រោះអ្នកជំងឺបានគាត់ក៏បានបាត់បង់ជីវិតនៅថ្ងៃទី29ខែមេសា ឆ្នាំ2021វេលាម៉ោង4:20នាទីការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យបរិសុទ្ធជញ្ជីងគ្លីអាយុ64ឆ្នាំខាងលើបានបាត់បង់ជីវិតដោយសារតៃវិបត្តិផ្លូវដង្ហើមស្រួចស្រាវធ្ងន់ធ្ងរនិងរលាកសួតទាំងសងខាងដោយសារ virus covid-19 ហើយអ្នកជំងឺមានជំងឺលឹសសម្ពីតឈាមនិងជំងឺទឹកនោមផ្អែមប្រចាំកាយគូជំរាបថាកត់ត្រឹមថ្ងៃទី29ខែមេសាឆ្នាំ2021ចំនួនអ្នកស្លាប់ដោយសារជំងឺ covid-19 នៅកម្ពុជាកើនឡើងរហូតដល់ទៅ91នាក់ การวิธีนี้อปุปทานไดฟูดแพนดา้าฟูดแพนด้าดักจิงจุนเล็บปีอาหาร